តោះអញ្ញាគ្រប់ជំរាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទទាំង25ខេត្តក្រុងបាទឥឡូវនេះមកជួបខ្ញុំសាជាថ្មីទេបងប្អូនថ្ងៃនេះខ្ញុំចង់ចេញជាវីដេអូបាទបង្ហាញពីរថយន្តមួយគ្រឿងម៉ាក Luxy RX 350បងប្អូនហើយឡាននេះដែរគឺខ្ញុំរៀបចំរួចអស់ហើយបងប្អូនរៀបចំលីរួចអស់លីបងប្អូនហើយឡានស្អាតបងប្អូនអើយម្ចាស់ដើមទី1ឥឡូវនេះខ្ញុំចង់កាមេរ៉ាមែនមកមកមកចិត្តតិចមកមកបង្ហាញមកជុំវិញឲ្យពុកម៉ែបងប្អូនយើងទស្សនាមើលមកជុំទាំងអស់គ្នាបាទហ្នឹងហើយកាមេរ៉ាមែនជួយដើរមកជុំតិចមកហើយខ្ញុំនឹងរៀបរាប់ពីពិនភាកឡានជូនដល់ពុកម៉ែបងប្អូនអស់គ្នាបាទហ្នឹងហើយដើរមកជុំសិនដើរមកជុំវិញឡានហ្នឹងហ្នឹងហើយកាមេរ៉ាមែនសម្រាប់ពុកម៉ែបងប្អូនណាដែលស្រឡាញ់ឲ្យ3 30មួយគ្រឿងនេះបងប្អូនមកមើលបងប្អូនពិតជាឲ្យខំបំណងឯបាទហ្នឹងហើយឡាននេះស្អាតណាស់បងប្អូនអើយ04ពាក់កដា full អេក្រង់ធំម្ចាស់ដើមទី1ផ្លាកលេខត្បូងឃ្មុំហើយផ្លាកលេខត្បូងឃ្មុំនេះបើសិនជាបងប្អូនថាអូខ្ញុំអត់ស្រឡាញ់ទេត្បូងឃ្មុំចង់បានលេខពេញអូខេខ្ញុំកាត់ជូនបានបងប្អូនលេខពេញគឺលេខក្បាល B បងប្អូនមួយគ្រឿងនេះណាផ្លាកលេខភ្នំពេញក្បាល B ព្រោះវាមួយញ៉ែតខ្ពស់បាទហ្នឹងហើយម្ចាស់ដើមទី1ក៏ទិញមកជិត40000បងប្អូនហើយឡាននេះក៏លេងរួចអស់លីងបងប្អូនបាទឥឡូវនេះខ្ញុំចង់យកពីខាងមុខទៅតែម្ដងបានហ្នឹងហើយទី1បងប្អូននេះមើលជាគៀងគុជជាទូទៅគុជ3ឯសាវាមានតែពីរគ្រាប់ស៊ីនេះបងប្អូនណាប៉ុន្តែឡាននេះភាសាគាត់តឡើងគុជអស់ច្រើនបងប្អូនគាត់ដាក់គុជថែមពីរទៅឲ្យគុជគាត់ឡើងមកស្អាតបងប្អូនឥឡូវមើលពូគាត់លេងមកស្អាតបងប្អូនណាឃើញទេបាទហ្នឹងហើយហើយស្អាតណាស់មួយគ្រឿងនេះបងប្អូនអើយទឹកថ្នាំអីស្អាតមែនទែនកាងមុខកាងក្រោយខ្ញុំធានាជូនបាទទឹកថ្នាំស៊ីនមកជុំអត់មានបុកប៉ះឲ្យឡាននេះអត់មានបុកប៉ះកាត់តស្ងោដូរពណ៌ទេឥឡូវនេះពុកម៉ែបងប្អូនមកកាមេរ៉ាមែនសូមមកមើលខាងក្នុងឲ្យបងប្អូនយើងទស្សនាទាំងអស់គ្នាបាទហ្នឹងហើយមកមកគៀកតិចមកហ្នឹងហើយបងប្អូនមើលខាងក្នុងថ្មីបងប្អូនអើយថ្មីតែមែនតើនេះពូកស្បែកស៊ីនហើយម្ចាស់គាត់តបតែងកម្រា VIP អីរួចអស់ហើយកម្រាតាប់លោរួចមកស្អាតបងប្អូនអើយហ្នឹងហើយហើយគីឡូម៉ៃក៏ជិះបានតិចដែរបាទហ្នឹងហើយថ្មីដូចខ្លែងគោចឹងមើលគ្រឿងនេះហើយម្ចាស់គាត់លេងរួចអស់ហើយបងប្អូនមើលកលុកកលាតថ្មីបងប្អូនអើយធានាកាយ៉ាវស៊ីននេះទាំងអស់និយាយរួមអត់មានបុកប៉ះបងប្អូនហ្នឹងហើយឥឡូវមើលខាងក្រៅបងប្អូននេះម្ចាស់គាត់អឺតបតែងអឺដៃទ្វារអណុកឈ្នន់ហើយនឹងត្រឡប់កញ្ចក់រួចអស់លីបងប្អូននិយាយទៅថាម្ចាស់គាត់គាត់តបតែងរួចអស់លីអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនណាដែលស្រឡាញ់ឲ្យ3 30ចេញមកមើលមួយគ្រឿងនេះមកខ្ញុំធានាជូនបានហ្នឹងហើយមកមើលខាងក្នុងទីបងប្អូនសបកកង់ថ្មី5គ្រាប់បាទហ្នឹងហើយមើលគូតក្រោយខាងក្រោយគូតអីបានហ្នឹងហើយពូកស្បែកស៊ីនបងប្អូនអើយនោះថ្មីឯឡាននេះថ្មីមើលកលុកលៀតនេះបងប្អូននេះមើលកូតស៊ីនកូតអីគេនៅទាំងអស់កលុកលៀតថ្មីចាស់គាត់ប្រើថែបងប្អូននិយាយទៅម្ចាស់ដើមទី1ផ្ទាល់តែម្ដងមកមិនបិទទ្វារមើលខាងក្រោយបងប្អូននេះនេះមើលគូតក្រោយបងប្អូនមានតាំងពីកាងសដងដៃសដងអីមានទាំងអស់បានហ្នឹងហើយម្ចាស់ដើមទី1បងប្អូនឡាននេះផ្លាកលេខវែងត្បូងឃ្មុំចាំមើលបាក់គូតក្រោយមើលបងប្អូននេះអូតូតំណើមែនទែនមកឲ្យ330និយាយទៅនៅតែពេញនិយមឡានតែពេញនិយមជាងគេបានហ្នឹងហើយហើយជិះធានាបងប្អូនយើងចង់ចោះខេត្តក៏បានចង់ជិះក្នុងក្រុងក៏បានអីក៏បាននិយាយរួមឡាននេះយើងប្រើបានគ្រប់ស្ថានភាពទាំងអស់បងប្អូនចង់បានទៅផ្លូវណាក៏បានអត់មានប្រវែចង់ចោះភ្នំឡើងភ្នំធានាមកស្រួលបងប្អូនបងមើលពុកស្អើនេះកម្រា VIP ម្ចាស់គាត់ប្រើថែមើលឡើងពី3ជាន់បងប្អូនអើយនេះឡាននេះស្អាតណាមួយគ្រឿងនេះហ៎ហ្នឹងហើយមើលបងប្អូននេះសបកកង់ថ្មី5គ្រាប់បងប្អូនហើយម៉ាស៊ីនប្រអប់លេខជើងក្រោយខ្ញុំធានាជូនបងប្អូនអេមែនតែនហ្មងអីបងប្អូនមើលអាវទ្វារអីនៅថ្មីហ្មងបងប្អូននិយាយទៅមួយគ្រឿងនេះបងប្អូនទិញយកទៅជិះអត់ខំណោយហើយសម្រាប់ពុកម៉ែបងប្អូនណាដែលថាងចង់វាយដូទិញតិចក៏បានវាយដូសម្រាប់ពុកម៉ែបងប្អូនថាងមានឡានចង់វាយដូវាយដូក៏បានដែរបងប្អូនអត់មានអីពិបាកអីជាមួយខ្ញុំបានហ្នឹងហើយទិញស្រួលលក់ស្រួលបងប្អូននេះមកមើលជាក់ស្ដែងហ្នឹងហើយមើលទៅឲ្យតម្លៃរួមថាមកសំរុំអត់មានថ្លៃក៏អត់មានទៀបក៏អត់មានអីដែរយើងលក់តម្លៃសំរុំជាមួយនឹងប្រភេទឡានយើងដែរបងប្អូនមិនមែនចេះថាងលក់ឡានថ្លៃអីឡានដូចគេឯងលក់ថ្លៃតាមពិតមិនមែនទេតាមគុណភាពតាមរបស់ដែរពេលខ្លះឡានគេដូចយើងដែរតែឡានគេស្ទើអញ្ចឹងគេលក់តម្លៃធូរពុកម៉ែបងប្អូនអញ្ចឹងខ្ញុំបញ្ជាក់មួយចំណុចហ្នឹងដែរតែសម្រាប់ឡាននេះវិញអត់មានស្ទើបងប្អូនចាំមើលខ្ញុំបើកម្លងសិនឲ្យមើលទៀតថ្មីបងប្អូនអើយមួយគ្រឿងនេះពុនផ្លូវឈៀអីរួចអស់លេងសបកកង់បងប្អូនយកទៅជិះតែម្ដងប្រេងម៉ាស៊ីនថ្មីថ្មីទាំងអស់បាទថ្មីបងប្អូនមើលមើលម្លងសិននេះណាម៉ាស៊ីនវិញស្ងាត់និយាយទៅអត់មានលឺហ្មងទៅល្អមែនតែនហ្មងនេះមើលកលុកលៀតបងប្អូននេះថ្មីគឺថាបងប្អូនស្រឡាញ់3 30នេះមកមើលបងប្អូនពេលនេះកលុកលៀតថ្មីបងប្អូនថ្មីតែមែនតែនមកគ្រឿងនេះហ្នឹងហើយមើលបាទថ្មីខ្លាំងបងប្អូនអើយហើយផ្លាកលេខវែងហើយទៀតត្បូងឃ្មុំមើលបងប្អូនមើលដបូលលើដបូលអីមើលនេះថែមទីរបស់វានៅទាំងអស់បងប្អូនស្អាតណាស់គ្រឿងនេះហ៎ អញ្ចឹងដូចខ្ញុំបញ្ជាក់ដដែលដដែលយើងបងប្អូនសម្រាប់ពុកម៉ែបងប្អូនណាដែលស្រឡាញ់ឲ្យ330មកមើលមួយគ្រឿងនេះមកអត់ឲ្យទាស់ចិត្តទេបងប្អូនថ្មីឡាននេះបងប្អូនចង់ទិញដាច់វាយដូបងមលុះក៏បានដែរបងប្អូនបងប្អូនត្រូវការស្រឡាញ់330មកមើលមកហើយអានេះជាគៀងបាញ់ទឹកគេអានេះគេចុចក្នុងអាគ្រឿងក្នុងវាបងប្អូនមកអេហ្មងស្អាតណាស់បងប្អូនអើយមួយគ្រឿងនេះថាបងប្អូនស្រឡាញ់ចាប់អារម្មណ៍អាចតាក់ទងមកខ្ញុំបានហើយបើសិនជាថាងចង់មកមើលតាក់ទងបងប្អូនចាខ្ញុំដាក់រូបបានជូនតែម្ដងបានហ្នឹងហើយប្រភេទឡាននេះស្អាតណាស់បងប្អូនអត់ដែរទាស់ចិត្តទេបងប្អូនត្រូវការឲ្យ3តាមមកមើលមកណាហ្នឹងហើយវីដេអូយើងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងបងប្អូនហើយក៏អរគុណច្រើនដល់ពុកម៉ែបងប្អូនដែលជួយគ្រប់គ្រងខ្ញុំរហូតនិងចូលមើលវីដេអូ like បេះដូងខ្ញុំសូមអរគុណដល់ពុកម៉ែបងប្អូនទាំងគ្នាបាទហ្នឹងហើយវីដេអូមានតែប៉ុណ្្នឹងហ្នឹងអរគុណ bye bye បាទ។